ចិត្តតាមអត្ថន័យមានន័យថាការសន្សំសន្តានក្នុងសន្តានចិត្តយើងវាមានសន្តានល្អសន្តានមិនល្អសន្តានមិនល្អមានដូចថាអន់ចិត្តតូចចិត្តមួម៉ៅចំណែនឈ្នាននេះប្រៀបធៀបប្រណាំងប្រជែងភ័យស្ដាយព្រួយបារម្ភហួសហេតុរវើរវាយគិតទពីទពីចិត្តមិននឹងណចឹងទៅកាលណាមានធាតុមិនល្អនឹងនៅក្នុងចិត្តច្រើនចិត្តនឹងវាច្បុកច្បល់ចិត្តនឹងវាក្តៅក្រហល់កាហាយរហូតដល់អ្នកខ្លះកើតទៅជាជំងឺផ្លូវចិត្តខូចសតិទៅទៀតក៏មានដែរដោយសារទម្លាប់សន្សំនៅធាតុមិនល្អហ្នឹងនៅក្នុងខ្លួនមិនមានឱកាសបានអប់រំណែនាំបណ្ដុះនិស័យល្អខ្សែគប់មនុស្សល្អប្រមូលនៅធាតុល្អទុកក្នុងចិត្តណាវាសម្បូរធាតុអាក្រក់ហ្នឹងអាហ្នឹងមិនសុខទេវើរវាយមួម៉ៅក្តៅកាហាយដេកមិនលក់បក់មិនហើយពេលយប់ហ្នឹងវើរវាយទៅជាងតើយើងរៀនទាញចិត្តហ្នឹងឲ្យមកនៅក្នុងកន្លងត្រូវដូចថាឲ្យចេះខន្តីទៅកំណត់ដឹងថាជីវិតហ្នឹងវាមានរឿងចឹងហើយល្អខ្លះមិនល្អខ្លះចឹងទ្រាំហើយឲ្យមានស្មារតីនៅខ្លួនដឹងពីសកម្មភាពដេកដើរឈរអង្គុយហ្នឹងកុំឲ្យខ្មែរយើងហៅព្រលឹងអត់នៅខ្លួនកុំឲ្យទៅហើយខ្លួននៅនឹងចិត្តទៅឯណានោះទៅហើយយូរទៅខូចសតិដោយសារយើងប្រឡែងចិត្តនឹងឲ្យវាដើរអត់មានអ្នកជួយការពារគឺស្មារតីហ្នឹងឯងហើយកាត់បន្ថយការភ័យព្រួយបារម្ភហួសហេតុឧបមាថារឿងវាមិនទាន់កើតឡើងទេនឹងយើងមិនអាចដឹងមុនបានទេហើយប្រឹងធ្វើកិច្ចការងារណាដែលយើងត្រូវធ្វើនឹងឲ្យអស់ពីចិត្តទៅត្រៀមសម្រាប់ថ្ងៃស្អែកប៉ុន្តែយើងក៏ត្រៀមទទួលដែរថាជួបរឿងណាក៏យើងត្រូវតែប្រឈមមុខដែរពីព្រោះគ្មានអ្នកណាអាចកំណត់ដឹងថាស្អែកត្រូវតែចេះត្រូវតែចុះបានទេអញ្ចឹងហ្នឹងខ្ញុំប្រឹងអស់ពីសមត្ថភាពខ្ញុំហើយធ្វើម៉េចបើវាត្រូវជួបអញ្ចឹងអាហ្នឹងសម្រាលសេចក្តីទុក្ខព្រួយណាហើយបើមានរឿងដែលហួសហើយអញ្ចឹងមិនដេករំលឹករំលើកកោកកាយស្ដីបន្ទោសគេស្ដីបន្ទោសខ្លួនឯងអីទេឥឡូវហួសទៅហើយយើងដេកកើតទុកដៅកាហាយគោវាមិនបានអីមកវិញដែរអញ្ចឹងចាត់ទុកថាជាផលបាបចុះហើយដោះស្រាយទៅធ្វើម៉េចអានឹងបើនិយាយពីកម្មផលវាសិតតែមានកម្មជាហេតុទេបានវាចេញជាផលអញ្ចឹងមកវាអត់មានរឿងអីចៃដន្យទេវាសិតតែជាដំណើរនៃសង្ខារវាមានហេតុរបស់វាអញ្ចឹងហើយគោមិនទៅចំណែននិន្ទាអីអ្នកណាដែរឃើញគេមានឃើញគេបានក៏ត្រេកអរអនុមោទនាគេបានសុខទៅបនគេវាសំតិចតិចអញ្ចឹងអាហ្នឹងមិនអាចថាអូយខ្ញុំបូរវាយមិនស្ងប់ទេមានស្អីឲ្យខ្ញុំបានស្ងប់មកអាហ្នឹងលេបថ្នាំមកគ្រាប់មិនអាចព្យាបាលឲ្យស្ងប់ភ្លាមបានទេវាត្រូវការពេលវេលានៅក្បែរមនុស្សល្អជាសពបរោះអាសាស្ដាប់ធម៌រឿយអាសាអានសិភៅធម៌អាសាមើលអីហ្នឹងក៏កុំសូវមើលរឿងក្តៅក្រហល់កាហាយច្បុកច្បល់បើយើងមើលទៅវាច្បុកច្បល់តាមរឿងដែរអញ្ចឹងតើកាត់បន្ថយនៅក្នុងធម៌លោកហៅឲ្យសង្រួមឥន្ទ្រីណាសង្រួមហ្នឹងគឺថាកុំឲ្យចេះតែយកចិត្តហ្នឹងទៅជ្រលក់នឹងភ្លើងជ្រលក់នឹងក្តៅក្រហាយឬក៏ស្ថិតនៅក្បែរមនុស្សអវិជ្ជមាននាំរឿងក្តៅក្រហាយមាននេះវាចេះអានោះវាចុះហើយយើងលួងតាមហើយមិនសូវពេញចិត្តជាមួយអ្នកនឹងផងគេលើកមកត្រូវរឿងគ្នាអញ្ចឹងតើប្រយ័ត្នប្រយែង ការសេពគប់ប្រយ័ត្នប្រយែងការមើលការស្ដាប់ជារឿយរឿយនឹងហើយនឹងការសន្សំសន្តានយើងនៅម្នាក់ឯងយើងមលឹកម្លើកអីនៅក្នុងចិត្តហ្នឹងបើយើងមលឹកម្លើករឿងក្តៅក្រហល់កាយវាសំទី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 ចឹងបានជានៅក្នុងធម៌ឲ្យយើងបដូរចិត្តឲ្យនឹកដល់អំពើល្អដែលខ្លួនបានធ្វើទានដែលបានធ្វើហើយសិលដែលបានរក្សាហើយនឹកដល់គុណពុទ្ធនឹកដល់គុណពធនឹកដល់គុណព្រះសង្ឃនឹកដល់មេត្តាទៅរៀនផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមកុំឲ្យខ្ញុំមានពៀសូមកុំឲ្យខ្ញុំមានព្យាបាទចឹងទៅហើយផ្សាយសេចក្តីស្រឡាញ់ទាំងអស់សូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខឲ្យចិត្តនឹងវាស្ថិតនៅក្នុងអារម្មណ៍នៃកម្មដ្ឋានមានអានាបានសតិដកដង្ហើមចេញដកដង្ហើមចូលចឹងទៅមានអនុសតិផ្សេងផ្សេងទៀតអារម្មណ៍នៃកម្មដ្ឋានហ្នឹងចឹងចិត្តហ្នឹងវាផ្អៀងមកផ្នែកខាងអារម្មណ៍នាំឲ្យស្ងប់នាំឲ្យត្រជាក់សบายចិត្តនឹងទីស្ងប់ស្ងាត់សบายចិត្តនឹងពធសบายចិត្តនឹងគុណរបស់ពុទ្ធសบายចិត្តនឹងមនុស្សមានគុណធម៌សប្បុរសអញ្ចឹងយើងផ្អៀងចិត្តផ្ដោតចិត្តមកលើធាតុល្អល្អហ្នឹងអាហ្នឹងដូចយើងយកស្លឹកឈូកមកខ្ចប់ផ្កាម្លិះវាក្អូបហើយបើបដោយចិត្តឲ្យទៅប្រឡាក់ប្រឡូកជាមួយនឹងអកុសលក្តៅក្រហាយទៅវាដូចយកស្លឹកឈូកទៅប្រឡាក់ប្រហុកវាធំក្លិនប្រហុកហើយប៉ុន្តែនឹងត្រូវការពេលវេលាដើម្បីអស់ទាញចិត្តនឹងទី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 ហើយកុំបាក់ទឹកចិត្តទៅអញទៅលេងរួចចើអញពិបាកណាស់អញតឹងណាស់អានឹងយើងលើកទុងសអានឹងយើងចាញ់យើងដួលហើយបើពិបាកខ្លាំងមានថ្នាំអីអាចជួយបានលោកគ្រូពេទ្យចិត្តសាស្ត្រជួយផ្នែកវិទ្យាសាស្ត្រអីបានជួយទៅហើយផ្សំជាមួយនឹងការអប់រំផ្លូវចិត្តទាញចិត្តហ្នឹងមករៀនលើកលែងទៅកុំប្រកាន់កុំអោបកសោកកុំដូចថាទំងលំម៉ាំងអញ្ចឹងទៅវាក្តៅក្រហល់ក្រហាយទាំងយើងអ្នកទាំងអ្នកនៅក្បែរយើងហ្នឹងមិនបានសុខអីអញ្ចឹងទាញមកទាញចិត្តនឹងដកបន្តិចម្ដងបន្តិចម្ដងបើថាការងារនឹងវាធ្ងន់ត្រូវទ្រង់លេងបានត្រូវតែបន្ថយការទូខុសត្រូវខ្លះទើបអាចដោះស្រាយបញ្ហាមកគេងឲ្យបានត្រឹមត្រូវកុំឲ្យប្រើទូរស័ព្ទច្រើនពេកកុំឲ្យវក់នឹងប្រព័ន្ធសង្គមចេះតែមើលតែប្រេះតែផ្ដាស់ច្រើនពេកអត់បានគេងគ្រប់គ្រាន់គ្រោះថ្នាក់ដល់ទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តមកបដោតចិត្តវិញមកបើថាមានចិត្តនឹងវាផ្អៀងទៅគិតរឿងមិនល្អនេះអាក្រក់អញ្ចេះអញខឹងវាណាអីអូស្មារតីនឹងទប់អូហ្នឹងហើយកុំប្រកាន់វាចិត្តអញខឹងបាត់តែឥឡូវដូរមកគិតរឿងនេះវិញគិតរឿងល្អបុគ្គលនេះល្អគាត់ចេះចឹងទៅវាដូរអារម្មណ៍ទៅធ្វើឲ្យស្ថានភាពផ្លូវចិត្តនឹងក៏ដូរដែរហើយក៏មានបញ្ញាទៅជាមួយដែរក្នុងធម៌មានអង្គរៈពីរផ្លូវចិត្តមានសតិនិងសម្បជញ្ញៈសតិដឹងពីស្ថានភាពផ្លូវចិត្តយើងដល់កម្រិតណាហើយបញ្ញាវាចូលទៅជួយពយល់ឧទាហរណ៍ថាបើចំណែនគេបញ្ញាស្មារតីដឹងអូចិត្តអញចំណែនហើយខុសហើយដឹងថាខុសហើយពយល់បញ្ញាពយល់ថាកុំចំណែនគេអីអានឹងប៉ុនគេទេអញ្ចឹងតែហើយបើថាស្ដាយសតិហ្នឹងដឹងថាអូស្ដាយមិនត្រូវទេតាវាបដិសារៈឬក៏ក្នុងធម៌ហៅកុកចៈស្ដាយក្រោយសតិហ្នឹងកំណត់ដឹងថាអានឹងជាខ្មាំងឯងវាមកអុចយើងឯងហើយហ្នឹងចាត់ទុកថាជាបាបចាស់ទៅចាស់ផលបាបចាស់ទៅចាស់បញ្ញាហ្នឹងសម្បជញ្ញៈហ្នឹងមកពយល់អញ្ចឹងយើងដេញពួកនឹងឲ្យចេញពីចិត្តហើយយើងប្រមូលធាតុល្អល្អមកមានមេត្តាមានករុណាជួយសង្គ្រោះមានចិត្តនឹងធឹងស្ងប់ទៅមានពុទ្ធពធព្រះសង្ឃជាទីពឹងទីរលឹកក្នុងចិត្តនឹកដល់គុណព្រះអង្គនឹកដល់គុណនៃអំពើល្អរឿយៗមួយថ្ងៃ24ម៉ោងនោះយើងសំអីយើងសំធាតុល្អល្អឲ្យបានច្រើនយូរទៅយើងអាចឈ្នះអាចចិត្តរវើរវាយនឹងបានហើយអត់មានពីណាជួយខ្លួនយើងទេនឹងមានតែខ្លួនយើងជួយខ្លួនឯង។